បាទសួស្តីពុកម៉ែបងប្អូនបាទកសងដាសងបាទនេះជាវីដេអូសកម្មភាពដែលខ្ញុំបានចុះទៅទិញដំណោយដូចមានដូចយ៉ាងអង្គរដូចមានទឹកស៊ីអ៊ូទឹកត្រីបាទ tinh đam bay do tay chai chuông đa phục quát đam bay phục quát ban tatu tin luôn pin a pin chẳng đai phục mày bằng phong tu mân chan kday ko chia tất chất sợ tia sau ra chuông dương đa phục quát rôn a crowd trop ba đai chi room đa minh tavica chim luôn a chất sợ pram la đai lưng mang điệp chom chuông nín បាទហើយក៏បានឥឡូវនេះក៏បានបងប្រុសសុកចាន់ទីបាទដែលគាត់បានចូលរួមចាត់ប្រាក់ចំនួន25ដុល្លារទៀតចឹងឡើងបានរយដុល្លារដែរតែប្រាក់ដែលពួកយើងទទួលបានហ្នឹងណាហើយខ្ញុំយកមករៀបចំទិញជារបស់របរប្រើប្រាស់ក៏ដូចជាគ្រឿងឧបភោគបរិភោគចឹងណាបាទដែលចំណាយទឹកប្រាក់ទុងប្រហែលជា ហើយជាទាំងអង្គទាំងគ្រឿងទេសនានាហ្នឹងអស់ហើយជា50ដុល្លារពុកម៉ែបងប្អូនបាទហើយនឹងសល់លុយ50ដុល្លារទៀតខ្ញុំក៏បានយកបញ្ជូនពួកគាត់ផងដែរបាទតែជូនទៅដល់ពួកគាត់ដែលជាចាស់ជនចាស់ជរាបាទព្រោះទឹកប្រាក់ទាំងអស់នេះខ្ញុំបានប្រគល់ជូនស្មើស្មើគ្នាអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយក៏ខ្ញុំជួយចំពោះតែជនចាស់ជរាដែលគាត់កំពុងតែអត់ឃ្លានទីទាល់បាទ បានអាចជួយបានទាំងអស់គ្នាបានទេពុកម៉ែបងប្អូនបាទពីព្រោះថាវិការយើងមានកំណត់ចឹងណាបាទបាទចុងក្រោយនេះក៏សូមជូនបុណ្យកសលទាំងអម្បាម៉ានបាទដែលពួកខ្ញុំបានធ្វើនេះជូនទៅដល់សប្បុរសជនយើងដែលពួកគាត់ដែលជាម្ចាស់ទៀនដែលគាត់នៅនៅឯប្រទេសក្រៅពុកម៉ែបងប្អូនបាទសូមទូលយកមេត្តាផងអស់គ្នាផងបាទក៏សូមអរគុណសូមជម្រាបលា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.